សួស្តីអ្នកនរគ្នាសម្រាប់អ្នកនរគ្នាដែលគាត់តាមតែចលេង mobile ចិនឬគាត់លេង solo ក្នុងការបាក់ឡើង rank អីខ្ញុំមានចំណុចពិសេសមួយសម្រាប់អ្នកនរគ្នាក្នុងការលេងតិចនិចទីទួចទេដោយសារបទពិសោធន៍របស់ខ្ញុំឯងពួកខ្ញុំក៏មិនមែនជា pro player ដែរគាត់ថាខ្ញុំធ្លាប់លេងអញ្ចឹងមិនថាលេង solo ឬក៏លេង duo អ្នកនរគ្នាលេង3ក៏ដោយដែរក៏អាចលេងបានដែរចំពោះ hero វិញអ្នកនរគ្នាអត់បាច់លេង hero អីច្រើនពេកទេគឺចេះតែមក hero ទៅ2 hero ទៅក្នុងការយើងសកួរទុកពេលគេ ban hero របស់យើងឬក៏គេយក hero យើងលេងអញ្ចឹងក្នុងវគ្គ rank ចាប់ពី epic ទៅហូតដល់ឡើង glory អញ្ចឹងទៅអញ្ចឹងអ្នកគ្នាមានចាំបាច់គាត់ថាចូល early យើងក៏ថាយើងចូល C បើធម្មតាអញ្ចឹងទៅហើយបន្ទាប់មកក៏ចូលដល់ level គួរយកថតក៏យើងយកថតទៅហើយយើងលេងភ័យអ្នកគ្នាអត់បាច់ចាំបើកមុខវាយទេអ្នកគ្នាយើងចាំតែងឬក៏ចាំ fighter ចូលហើយយើងចាំចូលតែឆ្មក់នៅពេលដែល enemy low ឈាមទៅបានហើយគឺអត់បាច់យើងទៅចូលវាយផ្ទាល់អីជាមួយតែងជាមួយ fighter អីទេព្រោះ hero hyper នេះគាត់ថាយើងចាំធ្វើ C hero សំខាន់គេដូចក្នុងវីដេអូនេះអញ្ចឹងខ្ញុំលេងយើងស៊ីនអ្នកគ្នាខ្ញុំលេងជាយើងស៊ីនអញ្ចឹងវាប្រភេទជា assassin ផងជា marksman ផងអញ្ចឹងវាមាន2អញ្ចឹងយើងស៊ីនក៏មិនជាប្រភេទ hero តាន់អីដែរគ្នាផុយដូចតែ assassin ទេផុយដូចMM អញ្ចឹងមិនមែនតែ assassin ទេព្រោះ assassin កណាក៏វាតាន់ជា MM ដែរឃើញអត់អ្នកគ្នាអញ្ចឹង hero នេះគឺអត់បាច់ថាយើងលេង jungle ព្រោះអ្នកឃើញអ្នកគ្នាមួយចំនួនធំគឺចិត្តលេងឆៅហ្មងគឺលេងបើកចិត្តបើកមុខហ្មងបើកមុខឲ្យគេវាយអញ្ចឹងគឺចូលឆៅអត់គិតថាអូយើងជា hyper អីអត់ទេអញ្ចឹងសម្រាប់អ្នកគ្នាគាត់ដែលគាត់លេង solo ឥឡូវ season នេះគឺបាក់ឡើង rank ហើយចំពោះអ្នកគ្នាដែលគាត់លេង2អញ្ចឹងគាត់លេង jungle អញ្ចឹងហើយម្នាក់ទៀតលេង golden អញ្ចឹងទៅអ្នកគ្នាដាក់ role ដូចគ្នាដាក់ jungle មួយGolan មួយឲ្យដាក់ដូចគ្នាអញ្ចឹងទៅគឺបានដៃគ្នាឯសារ season នេះគេយើង select role អញ្ចឹងគឺអត់ឲ្យកុំឲ្យបាក់លេងគ្នាដូចគ្នាក៏គេខ្ញុំធ្វើ C server ដែលជា make ហ្នឹងក៏វា stand ញ៉ៃ slow ជើងហ្នឹងហើយតមកគឺយើងសំខាន់មួយទៀតគឺអ្នកគ្នាត្រូវមើល minimap អា map តូចហ្នឹងអ្នកគ្នាគឺយើងមើលថាសត្រូវទៅខាងណាខាងណីអញ្ចឹងមើលឲ្យដឹងពីចំណុច minimap ហ្នឹងគឺអ្នកគ្នាសំខាន់ហ្មងគឺត្រូវមើលពីច្រើនអ្នកគ្នាមួយចំនួនគឺគាត់សើមើលអា map ហ្នឹងឯងដោយសារយើងមើលទៅយើងដឹងថាអូគេទៅខាងណាខាងណីអញ្ចឹងនៅក្នុងការវាយ backline វាយ team fight មួយគេគឺយើងមើលអា minimap តូចហ្នឹងហ្មងអញ្ចឹងភាគច្រើនអ្នកគ្នាកុំចូលចិត្តលេង solo ដោយសារនាទីចាប់ពី9នាទីឬក៏8នាទីទៅអ្នកគ្នាចាប់ដើមមកដើរ team fight ជាមួយ team អីចឹងទៅយើងរៀនលេងជា team អ្នកគ្នាកុំលេង solo ទោះយើងលេង rank solo ប៉ុន្តែយើងកំដៅ solo អ្នកគ្នាយល់អត់បើយើងសង្ឃឹមភាគរយបើយើងអាច solo kill ជាមួយ jungle គេក៏យើង solo kill ជាមួយ jungle គេទៅដោយសារអាការ solo kill នេះគឺវាល្អខ្លាំងជួយ team fight មែនទែនហើយសារjungle ខាងគេគឺសំខាន់ណាស់ពេលដែលគេចូល lot នេះបើគេយើងមានបើគេមាន jungle គេទៅគេអាចចូលមក retreat ដោយមួយយើងបានអញ្ចឹងណាដោយសារនឹងតាក់តិចរបស់ខ្ញុំនៅក្នុងការលេងដោយសារខ្ញុំក៏មិនមែនជាអ្នកបត់ពិសោធន៍ខ្ពស់អីដែរក៏ថាខ្ញុំលេងបានយូរឆ្នាំអីចឹងទៅ rank ខ្ញុំក៏វាធំកាន់បាយទៅមិនថាធំណាស់ណាទេព្រោះខ្ញុំក៏មិនតឡើង immortal ដែរថាឡើង glory ប៉ុន្តែខ្ញុំអាចមកនិយាយថាមកត្រឹមឡើង glory ខ្ញុំអាចឡើងស្រួលតែគ្នាអត់ឡើងអត់តឹងទេអញ្ចឹងបានថាសម្រាប់អ្នកនរគ្នាដែលគាត់បាក់អូស rank ឬក៏គាត់ទៅតែចេះលេង mobile ឬក៏គាត់អត់គិតថាអត់តែចេះលេងច្រើន hero បានអាចឡើង rank បានអត់ដែរទេគ្នាអញ្ចឹងអ្នកគ្នាគិតខុសហើយដោយសារតែមក favorite hero ដូចស្រីហេតុអីបើគេលេងចេះលេងតាណាមួយឡើង rank សារតែគេច្បាស់ hero ណានឹងប៉ុន្តែគាត់ថាយើងរៀនលេង2 hero ទៅ3 hero ទៅដោយសារទីមួយខ្លាចគេ ban ឃើញអត់អ្នកគ្នាព្រោះ season នេះខ្ញុំក៏មិនតន់អូសឡើងខ្លាំងដែរក៏ត្រឹមនៅ legend ឯងថាចាំមើលតិចទៀតអាចថាអូសឡើងយករៀង rank ខ្ពស់អញ្ចឹងណាហើយបើអ្នកគ្នាឆ្ងល់នៅtrongចំណុចណាគឺអាច comment សួរឬអាចអីចឹងបានណាព្រោះថាវីដេអូហ្នឹងខ្ញុំមានតែប៉ុណ្្នឹងឯងដោយសារនេះជា first របស់ខ្ញុំវីដេអូទី1របស់ខ្ញុំអញ្ចឹងក៏ទៅរៀនលេងដែរអញ្ចឹងខុសត្រង់ចំណុចណាសូមអ្នកគ្នាអធិស្ឋានខន្តីអភ័យទោសផងព្រោះលើកទី1របស់ខ្ញុំក្នុងការលេងហើយខ្ញុំក៏លេងឌូដែរអរគុណអ្នកគ្នាបាយបាយ